ឯកឧត្តមឧត្តមស្នេហ៍ឯកកឹមបណ្ណានាយកមជ្ឈមណ្ឌលស្រាវជ្រាវយុទ្ធសាស្ត្រយោធាតំណាងដល់ពងខ្ពស់នាយឧត្តមសេនីយ៍វង្សពិសេនអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទនៅព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2025បានដឹកនាំគណៈប្រតិភូអគ្គបញ្ជាការគោរពវិញ្ញាណក្ខន្ធនិងប្រទានភ្លើងបូជាសពឯកឧត្តមឧត្តមសេនីយ៍ឯកនុតសាមឿននាយករងមជ្ឈមណ្ឌលស្រាវជ្រាវយុទ្ធសាស្ត្រយោធាអគ្គបញ្ជាការដ្ឋាននៃកងយោធពលខេមរៈភូមិន្ទពិធីនេះបានប្រារព្ធឡើងនៅក្នុងបរិវេណវត្តទឹកថ្លារាជធានីភ្នំពេញ។ ឧត្តមសេនីយ៍ឯកនុតសាមឿនបានទទួលមរណភាពកាលពីថ្ងៃទី17ខែមេសាឆ្នាំ2025ក្នុងជនមានអាយុ86ឆ្នាំដោយរោគាពាធហើយត្រូវបានក្រុមគ្រួសារតម្កល់ធ្វើបុណ្យតក្កណានុបទានតាមប្រពៃណីព្រះពុទ្ធសាសនានិងពិធីការកងទ័ពនៃយើងអស់រយៈពេល4ថ្ងៃ4យប់កន្លងរួចមកហើយ។ ជំនួសមុខឲ្យថ្នាក់ដឹកនាំអគ្គបញ្ជាការក៏ដូចជានាយទាហាននាយទាហានរងនិងពលទាហានទាំងអស់ក្នុងមជ្ឈមណ្ឌលស្រាវជ្រាវយុទ្ធសាស្ត្រយោធាឯកឧត្តមកឹមវណ្ណាបានសម្ដែងការចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារសពចំពោះការបាត់បង់ស្វាមីលោកឪពុកជីតាជាទីគោរពស្រឡាញ់និងប្រកបដោយព្រហ្មវិហារធម៌នៅពេលនេះ។ ឯកឧត្តមបានបញ្ជាក់ថានេះជាការបាត់បង់នាយទាហានជាន់ខ្ពស់មួយរូបដែលកន្លងមកបានលះបង់និងធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុជាតិ។ ឧត្តមសេនីយ៍ឯកនុតសាមឿនបានចូលបម្រើកងទ័ពនៅថ្ងៃទី12ខែធ្នូឆ្នាំ1979ហើយតាមរយៈការងារសម្រាប់បានស្នាដៃឆ្នើមឯកឧត្តមត្រូវបានព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងក្រសួងការពារជាតិបំពាក់គ្រឿងអិសរិយយសព្រះរាជាណាចក្រកម្ពុជានិងមេដាយគ្រប់ប្រភេទចំនួន12គ្រឿង។ ទោះបីរូបកាយឯកឧត្តមបានស្លាប់ទៅមែនពិតប៉ុន្តែអ្វីដែលមិនអាចរលុបទៅបានគឺការបន្សល់ទុកនៅគំរូវីរភាពនិងភក្តីភាពចំពោះថ្នាក់ដឹកនាំឯកឧត្តមនុតសាមឿនជានាយទាហានដ៏ល្អគួរជាទីគោរពស្រឡាញ់របស់យុទ្ធមិត្តគ្រប់រូបព្រមទាំងអំពើជាកុសលជាកិត្តិយសសេចក្តីថ្លៃថ្នូរភាពអំណត់ព្យាយាមភាពម៉ឺងម៉ាត់ក្នុងការងារស្នាដៃដ៏ល្អក្នុងភារកិច្ចការពារនិងកសាងមាតុភូមិនៃយើងនៅតែស្ថិតស្ថេរជានិច្ចគ្មានថ្ងៃលុបបំបាត់ឲ្យសាបសូន្យបានឡើយ។ ជាមួយនេះដែរឯកឧត្តមនាយកមជ្ឈមណ្ឌលក៏បានឧទ្ទិសបួងសួងឲ្យដួងវិញ្ញាណក្ខន្ធសពឧត្តមសេនីយ៍ឯកនុតសាមឿនបានទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយ។